សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទាញមើលថាតើយុគនេះនោះណានឹងក្លាយទៅជាម្ចាស់ជ័យលាភី X-Factor Cambodia រដូវកាលទី1នេះកាលពីរាត្រីថ្ងៃទី27ខែតុលាឆ្នាំ2019កន្លងទៅថ្មីនេះកម្មវិធីប្រឡងចម្រៀងលំដាប់កំពូលលើ3ទូទាំងពិភពលោក X-Factor Cambodia បានឈានដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រហើយក្នុងនោះគេក៏បានឃើញបេក្ខជននៅសល់ត្រឹមតែ4រូបប៉ុណ្ណោះដែលអាចបន្តទៅកាន់វគ្គផ្ដាច់ព្រ័ត្រនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019នេះកាលពីវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្របេក្ខជននៅទាំង4រូបនោះមានដូចជាច័ន្ទសុបញ្ញាគង់ចម្រើនសំសវណ្ណរៈនិងច័ន្ទកូម៉ែនដោយបេក្ខជនគង់ចម្រើនបានលើកយកបទចម្រៀងមួយបទក្រុមចំណងជើងថាស្នេហ៍ដំបូងជាស្នេហ៍បរាជ័យចំណែកច័ន្ទកូម៉ែនវិញយកបទកុំព្យាយាមសម្រាប់ទឹកភ្នែកច័ន្ទសុបញ្ញាដាក់មួយបទផងដែរក្រុមចំណងជើងថាស្រឡាញ់បងគ្មានអនាគតទេសម្រាប់សំសវណ្ណរៈវិញលើកយកបទចម្រៀងមានចំណងជើងថាចង់វល់រកសង្សារចាស់មកធ្វើការប្រគួនបទចម្រៀងទាំង4បទរបស់បេក្ខជនទាំង4រូបនេះសុទ្ធតែពីរូបម្យ៉ាងម្នាក់ព្រមទាំងទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនទូទៅផងដែរដូចនេះចាំមើលថាតើបេក្ខជនម្នាក់ណានឹងក្លាយជាម្ចាស់ជ័យលាភីសម្រាប់កម្មវិធីប្រឡងចម្រៀងលំដាប់កំពូលល្បីទូទាំងពិភពលោក X-Factor ខែមូដែលរដូវកាលទី1នេះកុំភ្លេចណានៅថ្ងៃអាទិត្យនេះរងចាំទស្សនានឹងបោះឆ្នោតគាំទ្រ Idol របស់អ្នកចាយប់នេះបងប្អូនទាំងអស់គ្នាកុំភ្លេចណាស្រឡាញ់រូបណាបោះឆ្នោតផ្ញើសារឲ្យបានច្រើនច្រើនពិសេសល្ងាចនេះគឺជាថ្ងៃចុងក្រោយហើយវគ្គផ្ដាច់ព្រាត់នៅក្នុងកម្មវិធី X-Factor Cambodia រដូវកាលទី1បេក្ខជននៅ4រូបនោះសុទ្ធសឹងតែជើងខ្លាំងតែម្ដងហើយគឺសុទ្ធសឹងតែជាបុរសយើងនឹងទន្ទឹងរង់ចាំមើលទាំងអស់គ្នាថាតើនរណានឹងកាន់ពាន X-Factor រដូវកាលទី1នេះប្រាក់រង្វាន់រហូតដល់100លានរៀលនឹងក្លាយទៅជាតារាចម្រៀងកុងត្រាប្រចាំផលិតកម្មរស្មីហងមាសផងដែរចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា